សួស្តីបងប្អូនអ្នកគ្នាបាទស្វាគមន៍មកកាន់ Channel Team Lakka KA ត្រឡប់វិញជាមួយនឹង Video ថ្មីបាទ Team Lakka ចំណេះដឹងនិងការកំសាន្តដើម្បីទទួលបាននៅ Video បាទថ្មីថ្មីជារៀងរាល់ថ្ងៃទាក់ទងជាមួយចំណេះដឹងនិងការកំសាន្តបងប្អូនអ្នកគ្នាអាចចុច Subscribe នៅ Channel Team Lakka ទៅបាទចុច Subscribe អ្នកមួយទៅបាទអូខេដល់រូបអណ្ដឹងផងបាទដើម្បីទទួលបាននៅ Video ថ្មីថ្មីបាទដែលខ្ញុំបាននឹងផុសជាបន្តបន្ទាប់បាទ ຈັ່ງເນາະວິດີໂອນີ້ຄືຍັງຖືການນິໄຍຕຽວຕົງຢູ່ໃນບາການລຸຍໃນເລອອນລາຍບາດມີໂດຍຊິ តម្លៃយូទូរស័ព្ទហ្នឹងបងប្អូនបាទគឺចាប់ពី200ហៃឡើងយើងអាចធ្វើការថតរូបថតវីដេអូបាទបានច្បាស់យើងអាចកាត់តក៏ដែរយ៉ាងងាយស្រួលបាទអញ្ចឹងបងប្អូនដល់គ្នាមានតែទូរស័ព្ទដៃមួយបងប្អូនអាចរកលុយបានខ្ទង់100ខ្ទង់1000បាទបាទបញ្ជាក់បងប្អូនអញ្ចឹងបាទអញ្ចឹងឲ្យតែបងប្អូនបាទប្រើថាចង់ធ្វើបាទតើតូនជាមួយនឹងចំណេះជំនាញបាទតើតូនជាមួយនឹងការលុយនៅលើ YouTube បាទ បងប្អូនមានតែទូរស័ព្ទដៃមួយទេបាទបងប្អូននឹងអាចរកលុយបានបាទជាមួយនឹង YouTube បាទអញ្ចឹងបងប្អូនដល់គ្នាដែលចង់បាទចេះរកលុយជាមួយនឹង YouTube បាទចង់មានជំនាញច្បាស់លាស់បាទតើតើជាមួយនឹងការរកលុយជាមួយនឹង YouTube បាទអាចរកលុយបានច្រើនផ្លូវច្រើនច្រកបាទដឹងទីពីវិធីសាស្ត្រតើតើជាមួយនឹងការបាទផលិតវីដេអូបាទកាត់តវីដេអូកាត់តរូបភាពបាទដឹងតិចនិចតើតើជាមួយនឹងការរកលុយជាមួយនឹង YouTube បាទដូចជាខ្ញុំបានបង្ហាញបញ្ជាក់បងប្អូនមកបាទអញ្ចឹងខាងធីមប្លុកហ្គើបាទគឺមានបាទបរិហិតប្រៀនបងប្អូនបាទតើតើជាមួយនឹងការរកលុយនៅលើ YouTube បាទ គឺបរិហិតប្រៀនបងប្អូនបាទឲ្យមានចំណេះឲ្យមានជំនាញបាទអញ្ចឹងបងប្អូនអាចយកទៅបរិហិតបង្រៀនបងប្អូនទៅទៀតបានបាទអាចមានជំនាញតើតើជាមួយនឹង YouTube បានច្រើនផ្លូវច្រើនច្រកបាទអញ្ចឹងទោះបីជាបងប្អូនបាទលក្ខណៈថាបងប្អូនបាទធ្វើវីដេអូបាទអញ្ចឹងតើតើជាមួយនឹងការធ្វើវីដេអូនេះផងដែរបងប្អូនផលិតវីដេអូបាទឲ្យខ្មែរមើលឬក៏ឲ្យបរទេសមើលបាទ អញ្ចឹងខាងទីប្លុកហ្នឹងមានបាទបងរៀនបងប្អូនទាំងអស់តាមដងតើតើជួយនឹងការធ្វើខនទិនប្រភេទឲ្យបងប្អូនខ្មែរយើងមើលឲ្យបរទេសមើលបាទហើយនឹងអាចរកបានច្រើនផ្លូវច្រើនច្រក អំពី YouTube បាទនឹងបង្ហាត់បង្ហាញបងប្អូនទាំងអស់គ្នាបាទឲ្យដឹងពលឹះបាទទីច្រើនបាទអំពី YouTube បាទអញ្ចឹងបងប្អូនទាំងគ្នាដែលចង់បរៀនបាទចង់បានចំណេះជំនាញបាទតាមដងអំពី YouTube អាចរកលុយបាន 100 100000 100000 បាទអំពី YouTube បាទបងប្អូនគ្រាន់តែមានទូរស័ព្ទដៃមួយគ្រឿងបាទទីជំនួយជួយដល់ខ្ញុំបានដាក់បង្ហាញទៅដល់បងប្អូនអរគុណអញ្ចឹងមានតែទូរស័ព្ទដៃមួយគ្រឿងបងប្អូនអាចធ្វើការរកលុយជំនាញ YouTube ដូចជារកលុយនៅលើអនឡាញបានយ៉ាងមានភាពងាយស្រួលរកបានចាប់ពីខ្ទង់100បាត់ខ្ទង់1000ខ្ទង់10000បាទអញ្ចឹងយើងប្រើទូរស័ព្ទហើយបងប្អូនបាទយើងអាចថតរូបថតវីដេអូបានច្បាស់បាទតម្លៃទាំង 250 ទៅ 300 ឡើងទៅព្រោះបងប្អូនយើងឥឡូវហ្នឹងក៏គាត់ប្រើទូរស័ព្ទទំនើបៗដែរបាទ អញ្ចឹងបងប្អូនក៏ប្រើទូរស័ព្ទអត់ប្រយោជន៍ក៏មើល YouTube ក៏មើល Facebook អត់ប្រយោជន៍បាទបងប្អូនអាចងាកមករកចំណូលជាមួយនឹង YouTube បានបាទជាមួយនឹង Facebook បានបាទអញ្ចឹងបងប្អូនបាទគឺធីមរកាគឺមានបង្រៀនតើតើជាមួយនឹងការរកលុយជាមួយនឹង YouTube បាទជាបងប្អូនមកគឺរកបានច្រើនផ្លូវច្រើនច្រកមែនតើបាទបង្ហាត់បង្ហាញបងប្អូនគន្លឹះបាទបាទគន្លឹះបាទពិសេសតែម្ដងតើតើជាមួយនឹងការរកលុយជាមួយនឹង YouTube នេះបងប្អូនបាទបងប្អូននឹងមានចំណេះមានជំនាញបាទបងប្អូនអាចបង្រៀនបងប្អូនផ្សេងទៀតបានបាទអាចដឹងពីវិធីសាស្រ្តតើតើជាមួយនឹងការរកលុយជាមួយនឹង YouTube ទាំងក្នុងស្រុកទាំងក្រៅស្រុកបាទដឹងកន្លឹះដឹងតាក់តិចដឹងតិចនិចអ្វីផ្សេងៗទាំងអស់តែម្ដងបាទ អញ្ចឹងបងប្អូនបងតែម្ដងតែបាទគឺបញ្ចុះតម្លៃបងប្អូន 50% បាទអញ្ចឹងបញ្ចុះតម្លៃបងប្អូន 50% បាទសម្រាប់ 15 អ្នកដំបូងតែប៉ុណ្ណោះបាទអញ្ចឹងបងប្អូនបងតែម្ដងពេលបាទអញ្ចឹងនៅពេលដែលបងប្អូនរកលុយបានហើយបាទរកលុយបានហើយបងប្អូនបាទអត់ដឹងថាឥឡូវខ្ញុំរកលុយបានហើយបាទខ្ញុំអត់ចង់ឲ្យបងប្អូនអ្នកនាងថារកលុយបានហើយបងប្អូនអាចយកលុយហ្នឹងទៅចាយវាអីប្រៀបប្រាទេបាទ អញ្ចឹងតាម Team Blogger នឹងមានបង្ហាញបងប្អូនតើតើជាមួយនឹងការធ្វើ
បាទធុរកិច្ចឬក៏យើងអាចនិយាយបានថាយើងអាចបើកមុខរបរផ្សេងទៀតដើម្បីឲ្យបងប្អូននឹងមានចំណូលបានកាន់តែច្រើនបាទអញ្ចឹងតទៅជាមួយនឹងការលុយបង្កើតលុយបាទតែពេលដែលបងប្អូនរកលុយបានពី YouTube បានហើយបាទខាងទីប្លុកហ្គើបាទឬក៏បងប្អូនចង់បើកមុខរបរអីផ្សេងទៀតតទៅជាមួយនឹងការបើកនៅភោជនីយដ្ឋានបើកហាងលក់បាយលក់ស្ទីកបាទលក់ pizza ឬក៏ហាងលក់ក្ដៅអីផ្សេងដើម្បីឲ្យបងប្អូនបាទរកចំណូលបានច្រើនបាទអញ្ចឹងបងប្អូនបាទអញ្ចឹងខាងទីប្លុកហ្គើនឹងជួយបងប្អូនទៀតបាទបងប្អូនរកលុយបានហើយបងប្អូនអាចដឹងថាគួរបង្កើតលុយបាទតាមណាទៀតបាទអញ្ចឹងបងប្អូនអាចតាក់ទងជាមួយនឹងទីប្លុកហ្គើបាទបាទបង្ហាញបងប្អូនតាក់ទងជាមួយការប្រើប្រាស់លុយការបង្កើតលុយបាទអញ្ចឹងគឺបងប្អូនបានច្រើនម្នាក់បាទទីមួយគឺបងប្អូនមានចំណេះមានជំនាញតាក់ទងជាមួយការរកលុយជាមួយនឹង YouTube បានច្បាស់លាស់ហើយបងប្អូនរកលុយបានខាងទីប្លុកហ្គើនឹងជួយបងប្អូនបាទឲ្យចេះបង្កើតលុយទៅមុខទៀតបាទរកបាននៅច្រើនច្រកច្រើនផ្លូវដើម្បីឲ្យបងប្អូនមានប្រភពចំណូលកាន់តែច្រើនបាទកាន់តែច្រើនបងប្អូននឹងមិនខ្វះខាតខាងអរញ្ញវត្ថុនោះឡើយនោះទេបាទអញ្ចឹងបញ្ជាក់បងប្អូនបាទចង់ចេះចង់ដឹងចង់មានជំនះចង់មានជំនាញបាទចង់រកលុយបានច្រើនប្រភពច្រើនផ្លូវបាទមានស្ថិរភាពនៅខាងអរញ្ញវត្ថុបាទអាចបាទមានចំណូលបាទប្រចាំថ្ងៃប្រចាំខែប្រចាំឆ្នាំបាទបងប្អូនអាចសិក្សាជាមួយនឹង Team Blogger បងតែមួយដងគត់បងប្អូនទទួលបានការ support ពី Team Blogger ផងដែរបាទអរគុណច្រើនវីដេអូនេះគឺមានតែប៉ុណ្្នឹងទេបងប្អូនបន្តគ្នាពេញចិត្តគឺជាចង់មានចំណេះមានជំនាញបាទចង់ចេះរកលុយជាមួយនឹង YouTube បាទបងប្អូនអាចទៅដាក់ដំណងតាមលេខទូរស័ព្ទ0968289409ឬតាមរយៈ Facebook page Team Blogger KA អរគុណ